នាងបៀកយើងមានអារម្មណ៍ថាខ្ជិលខ្លាំងណាស់មួយរយៈនេះដូចជាមិនចង់ធ្វើការសោះណាឧបមាថាបើយើងនៅសុកសុកខ្លាចជាសេដ្ឋីខ្លាចជាអ្នកមានអីមិនដឹងជាល្អយ៉ាងណាទេណាហើយបើនៅសុកសុកមានសេដ្ឋីលាក់មុខមកស្រឡាញ់យើងមិនដឹងជាល្អយ៉ាងណាទេណាអូយគ្រាន់តែគិតណាក៏មានក្តីសុខដែរប៉ុន្តែបើរឿងនោះវាអាចកើតឡើងមកមែនវាអាចកើតឡើងតែចំពោះយើងប៉ុណ្ណោះណាព្រោះថាយើងមានទាំងសម្រស់ស្រស់ស្អាតនិងមានចរិយាល្អប្រពៃមិនដូចជានាងបៀកឯងទេណាខ្មៅក៏ខ្មៅហើយថែមទាំងអត់មាយាទទៀត ជាពិសេសអារឿងផោមនឹងតែម្ដងហើយណានាងវេះនាងឯងនេះគឺច្រឡំធំហើយណានាងឯងគិតថាយើងរាល់ថ្ងៃនេះគឺក្រមែនទេនាងឯងគឺគិតខុសទាំងស្រុងហើយណាបើនាងវេះឯងមានផ្នត់គំនិតបែបនេះនាងឯងឆាប់យកខួរដ៏ស្អុយកក្រុករបស់នាងឯងទៅលាងចេញទៅណាព្រោះថាយើងរាល់ថ្ងៃនេះមិនមែនក្រទេណានាងឯងឃើញរ៉ូបដែលយើងកំពុងតែពាក់នេះទេនាងឯងដឹងទេរ៉ូបនេះគឺមានតម្លៃថ្លៃខ្លាំងណាស់គឺវាមានតម្លៃ300លានដុល្លារណាសមត្ថភាពនាងឯងនេះគ្មានលុយទិញទេណាទោះបីជានាងវេះឯងខំប្រមូលសម្លៀកបំពាក់លីអូចានឆ្នាំងឬក៏លក់ទាំងផ្ទះរបស់នាងវេះឯងទៀតក៏មិនអាចទិញរ៉ូបរបស់យើងដែរណាគ្រាន់តែប្រាប់ទេហើយរាល់ថ្ងៃនេះយើងមិនដែលស៊ីបាយទេណាគឺយើងស៊ីតែមាសនិងគ្រឿងអលង្ការប៉ុណ្ណោះព្រោះថាយើងឥឡូវមិនមែនក្រដូចពីមុនទេណាមិនដូចជានាងវេះឯងទេដែលលក់ពុតស្ងោអន្ត្រេអន្ត្រាក់ទ្រាំបានលុយ10000 20000ហើយនាងឯងមានតាំងការមិនក៏យើងមិនដឹងឬមួយក៏នាងឯងកុហកយើងទេហើយរ៉ូបនេះមើលទៅដូចជាទិញនៅសាអូអាស័យយ៉ាងម៉េចទេនាងឯងទិញហើយយកមកជ្រលក់ថ្នាំពណ៌មែនទេនាងបៀយខ្លួនណាក្រឲ្យលហាមរាល់ថ្ងៃណាស៊ីបាយកកចិត្តប្រហុកសោះមកអួតក្តែងក្តែងថារ៉ូបតម្លៃ300លានអីណាហើយបានហើយយើងជុំនិយាយជាមួយនឹងវេះឯងហើយណាព្រោះយើងដឹងថាមនុស្សនឹងវេះឯងមិនដែលមានសមត្ថភាពពាក់របស់ថ្លៃថ្លៃទៅប៉ះមិនស្គាល់របស់ថ្លៃថ្ងៃមកពីខ្លួននាងឯងហ្នឹងពាក់តែរបស់ជជុះស៊ីរបស់អន់អន់ថោកថោកបានជាដើរមើងងាយគេបែបនេះនោះយើងណាឈប់និយាយជាមួយនឹងឯងហើយទៅនិយាយប្រាប់អ្នកផ្សេងវិញព្រោះថាមនុស្សដូចជានឹងឯងនេះនិយាយទៅគឺចាំតែសក់អីគេវិញខ្លួនក្រលហាមទេប៉ុន្តែមកមើងងាយយើងអីណានឹកឡើងពិតជាក្តៅចិត្តនឹងនាងវេះខ្លាំងណាស់យើងខំប្រាប់ការពិតទៅវាហើយវាបែរជាមើងងាយយើងវិញគិតទៅនឹងនេះមិនស្គាល់ខ្ពស់មិនស្គាល់ទាបទេណាមិនដូចជានឹងចៃណាឯងទេណាស្គាល់ខ្ពស់ស្គាល់ទាបមនុស្សនឹងចៃណាឯងនេះពេលទៅមុខទៀតដឹងតែខ្លាចជាសេដ្ឋីនេះហើយណា ហើយនាងឯងទៅនិយាយស្អីជាមួយនឹងនាងវេះហ្នឹងនាងវេះហ្នឹងគឺពិតជាស្រីចង្រៃថោកទាបរួមរុកខ្លាំងណាស់រាល់ថ្ងៃដើរទៅណាទៅណីក៏ត្រូវតែកិច្ចមុខវាឲ្យបាន200គីឡូម៉ែត្រដែរដោយសារតែយើងស្អប់វាខ្លាំងណាស់ហើយបាននិយាយពីអត្តចរិតរបស់នាងហ្នឹងវិញគឺគួរឲ្យស្អប់ខ្លាំងណាស់បាននរណាគេបានលើសនាងបន្តិចបន្តួចគឺមិនបានទេណានាងហ្នឹងដឹងតែទៅជន់ឈ្លីគេឲ្យឡើងកពិតដូចជាជៀនតែម្ដង ហើយនឹងចៃណាឯងជឿនឹងបៀកក្បាលខ្មៅនឹងដែរមែននាងនឹងប៉ិនកុហកខ្លាំងណាស់ទៅជឿស្អីវានឹងរាល់ថ្ងៃរត់តែបាយច្រាស់ច្រំបានផងសិតតែទិញគ្រឿងអលង្ការអីណានាងនេះនិយាយចេញមកឲ្យគេស្អប់តែម្ដងហើយ ហើយគឺយើងចេះតែអឺអើអឺអើតាមវាទេតាមពិតទៅគឺយើងស្អប់នាងនឹងខ្លាំងណាស់នាងនឹងគឺចង្រៃរួមរុកខ្លាំងណាស់នៅចិត្តធំក្លិនក្លៀកឲ្យឡើងហួងនាង bitch ហ្នឹងណាខ្លួនក្ររហាមឡើងដូចក្តាមរហែកទេប៉ុន្តែទៅដៅអួតគេថាជាអ្នកមានបែបនេះគឺគួរឲ្យស្អប់ខ្លាំងណាស់យើងលឺហើយឡើងឆ្អែតបាយ20ថ្ងៃណាគឺយើងស្អប់នាងនឹងខ្លាំងណាស់ចង់ឲ្យស្ទាក់វាយវាបោះចូលទលាបាត់បានតើស្អប់មិនចឹងពេកអី អូយើងស្មានតែនាងឯងជឿវាតាអូនាងវេះថ្ងៃនេះគឺយើងមានអារម្មណ៍ល្អខ្លាំងណាស់ដូច្នេះយើងចង់បបួលនាងវេះឯងទៅទិញអីស៊ីហ្នឹងណាប៉ុន្តែនាងឯងចេញលើខ្លួនឯងទៅណាគឺយើងមិនដឹងនោះទេអឺហើយមួយទៀតមកស៊ីអីហ្នឹងណាពាក់ខ្លួនបែបធម្មតាធម្មតាមកណាព្រោះយើងទៅហាងសាមញ្ញសាមញ្ញទេអឺអញ្ចឹងប៉ុណ្ណឹងបានសិនហើយណា friend ជួបគ្នានៅកន្លែងហាងណាអឺអញ្ចឹងយើងទៅមុននាងឯងហើយណាងាប់ហើយនឹងបៀចក្រែនឹងឯងប្រាប់យើងថាមកស៊ីអីធម្មតាហីនេះមិនកំណំយើងមកចូលហាងអញ្ចឹងបែបនេះគឺកុហកខ្លាំងណាស់យើងខំទុកចិត្តនឹងបៀចឯងទឹកក៏មិនងូតគូតក៏មិនលាងគ្រាន់តែចេញពីហាត់ប្រាណភ្លាមក៏រត់មកភ្លាមតែម្ដងប៉ុន្តែចរិតនឹងបៀចឯងនេះគឺសាហាវខ្លាំងណាស់បែបនេះគឺលក់មុខយើងហើយណាហើយនឹងវេះយើងឲ្យនឹងឯងតែងខ្លួនសាមញ្ញតែយើងមិននឹកស្មានថានឹងឯងសាមញ្ញដល់ថ្នាក់នេះទឹកក៏មិនងូតគូតក៏មិនលាងហើយមកទាំងធំក្លិនក្លៀកអញ្ចឹងបែបនេះគឺខ្លាំងណាស់ហើយណាហើយបើជ្រុលជាអញ្ចឹងហើយចូលទៅស៊ីអីតែហ្មងទៅ វាមិនដែរណាមកចាប់អារម្មណ៍កៅនឹងឯងទេយើងយកលុយមកទិញគេមិនមែនសុំគេណានឹងឯងទៅខ្វាយខ្វល់ស្អីរឿងប៉ុណ្ណឹងតែឥឡូវចូលទៅស៊ីអីទៅយើងឃ្លានខ្លាំងណាស់ ហើយហាងឡើងមកប៉ុណ្ណាណៃចូលមកក្លិនស្អុយមហិតបមហិតបដូចប្រហុក7ពីងអញ្ចឹង។ ណែចាចាឯងគ្មានរបៀបទេអីចូលមកហាងកេឡើងប្រប៉ុណ្ណាណៃទឹកក៏មិនងួចពុចៃណាស្អុយឡើងដូចត្រីងាប់ ប្រុសស្អាតគឺបែបនេះគឺខ្លាំងណាស់មិត្តភក្តិខ្ញុំនឹងណាក៏គ្មានវិញ្ញាទេណាគឺខ្ញុំបានប្រាប់វាដែរថាមុននឹងមកធ្វើទឹកឲ្យស្អាតស្អាតតែងខ្លួនឲ្យស្អាតស្អាតតែវាមិនស្ដាប់ខ្ញុំទេណាវាមិនដូចជាខ្ញុំទេខ្ញុំនេះគឺជាស្រីគ្រប់លក្ខខ្លាំងណាស់ងើបតាំងពីម៉ោង2ភ្លឺដើម្បីលាងចានឆ្នាំងនិងសម្អាតបច្ច័យណាប៉ុន្តែវាណាគឺដេកជំទិតដល់ថ្ងៃរះណោះអាយ៉នឹងបៀចនឹងឯងនេះនៅមុខប្រុសស្អីក៏យកមកសប្បាយ គឺខ្ញុំរន្ធត់ខ្លាំងណាស់គឺបានអស់ស្ករហើយណាតើខ្ញុំបានអីស្លទៅមិនកើតទេណារត់ទៅទិញសិនប៊ីកាឌីវខិតសัตว์នេះវាយកមកឈប់សោះមីងស្មាស់មីងឯងមានលក់ខ្លាញ់អត់ចាក្មួយមានអន្តើចាមីងអញ្ចឹងច្រកប៊ីចេងឲ្យខ្ញុំ1គីឡូមកចឹងអាក្រែងនឹងឯងសួររកខ្លាញ់ហើយមិនក៏ទៅទិញប៊ីចេងឯណាណីវិញនោះណែមីងស្មាស់សិតខ្ញុំតើខ្ញុំចង់ទិញស្អីក៏បានដែរអីឯងអ្នកលក់ចាំតែច្រកញឹកច្រកញឹកមកណាកុំចេះតមាត់ជាមួយអ្នកទិញណាអ្នកទិញក៏ជាស្ដេចណាអីមីងឯងកុំវាជាមួយខ្ញុំពេកណែណែអស់3500ចាមីងធ្វើអញ្ចឹងមកបានគួរឲ្យស្រឡាញ់ អូយលុយទៅណាវិញ អីមិនក៏រំឃើញចឹងមិញញ៉ាខ្ញុំភ្លេចយកលុយមកបាត់ហើយមិញមិញឯងមើលមិញខ្ញុំបញ្ញាប់មកពេកក៏សំបីតែខោក៏បានស្លៀកសួរផងខ្ញុំសុំជពាក់អីឯងមកកញ្ចប់សិនណាចាំស្អែកចាំខ្ញុំសងណាអីអេយើងមិនអោយជពាក់ទេថ្ងៃមុននឹងឯងជពាក់យើង20ម៉ឺនមិនតាន់សងយើងផងឥឡូវមិនចង់ជពាក់ស្អីទៀតហីអូវាណាអ៊ីនិយាយច្បាស់ណាហើយខ្ញុំនេះតដែលជឿឯងតាំងពីកាខ្ញុំមកទិញខ្ញុំឲ្យលុយពេញថ្លៃណាកុំមកនិយាយភាសាអញ្ចឹងដាក់ខ្ញុំណាហើយមិនដឹងថាពីណាពីណីមកជឿគាត់ផងមកចេះតែចោទខ្ញុំហ្នឹងខ្ញុំនេះគឺពិតជាស្ដាយក្រោយខ្លាំងណាស់បើដឹងថាមីងស្មៃឯងមានចរិតរន្ធត់បែបនេះក៏ខ្ញុំមិនមកទិញដែរណានឹកឡើងគឺស្ដាយក្រោយខ្លាំងណាស់ចង់តែខ្ចាក់មកហូបដែលធ្លាប់ស៊ីពីហាងគាត់ឲ្យអស់ទេណាគឺគួរឲ្យខ្ពើមរអើមខ្លាំងណាស់បានហើយណាខ្ញុំមិនចង់និយាយជាមួយនឹងមនុស្សមានចរិតរន្ធត់បែបនេះទេណាចាប់ពីថ្ងៃនេះទៅខ្ញុំនឹងលែងមកហាងមីងស្មៃឯងទៀតហើយណាហើយបើមានកូនចៅវិញខ្ញុំនឹងប្រាប់តតថាកុំឲ្យមកហាងមីងស្មៃឯងបានហើយណាគឺខ្ញុំពិតជារន្ធត់ខ្លាំងណាស់នៅនេះយូរយូរទៅគឺគេមិនផ្ដល់តម្លៃឲ្យខ្ញុំទេណា ហើយឯងនេះបើកឡានភ្លឺភ្នែកទេអីភ្នែកយកទៅទុកនៅប្រហោងណាបានជាឃើញយើងជិះម៉ូតូមកហើយមិនកិច្ចសោះអញ្ចឹងហាកំពុងតែក្តៅក្រហាយជាមួយមីងស្មាស់ផងមកជួបមនុស្សរន្ធត់បែបនេះទៀតនាងចៃណាអើយអើយនាងចៃណានាងឯងបើមិនឆាប់ចេញមកទេយើងនឹងទាញសាំងមកដបឌីកេសមួយដុតផ្ទះនាងឯងចោលហើយណាអូហើយនឹងឯងមករយើងមានស្ការស្អីនឹងអើស្ទឹកគម្រាមចង់ដុតផ្ទះយើងចោលទៀតក៏ទៅនឹងវេះនេះកាន់តែរន្ធត់ទៅរន្ធត់ទៅហើយណាគឺយើងមានរឿងដ៏រន្ធត់ព្រឺព្រួចមួយមកប្រាប់ឯងណារឿងហ្នឹងគឺយើងក្តៅក្រហាយខ្លាំងណាស់អូហើយនឹងឯងមានរឿងស្អីមិនឆាប់និយាយមកយើងនេះគឺពិតជាឃ្លានចង់ដឹងខ្លាំងណាស់នាងឯងស្គាល់មីងស្មេះអត់មីងស្មេះដែលលក់ស្អីនៅម៉ាតនោះហ៎មីងនឹងឥឡូវគឺសម្បើមដៃសម្បើមជើងខ្លាំងណាស់បានលក់ដូរបន្តិចបន្តួចគឺកាន់តែខ្លាំងទៅខ្លាំងទៅហើយណាគឺព្រឹកមិញហ្នឹងណាយើងបានទៅទិញប៊ីចេងមីងស្មេះចំនួនមួយកញ្ចប់ណាប៉ុន្តែដោយសារតែពេលហ្នឹងគឺយើងភ្លេចយកលុយទៅយើងក៏សុំចម្ពាក់គាត់សិនហើយគាត់បានបោកពាក្យសម្ដីមកថាយើងហ្នឹងបានចម្ពាក់គាត់វគ្គមុនចំនួន20ម៉ឺនទាំងដែលយើងនេះមិនដឹងខ្យល់អីសោះណាយើងមើលទៅគាត់ហ្នឹងគឺបែកជាងអ្នកជក់ថ្នាំទៀតណាវង្វេងវង្វាន់ហើយខ្លួនឯងនេះទើបតែអាយុ30ជាងសោះអូយមានរឿងដល់ម្លងផងហើយអើយហែងទៅប្រកាន់គាត់ធ្វើអីគាត់ចាស់គាត់វែងច្រើនចឹងហើយអើយហែងនេះមែនធ្វើសំឡេងធំគឺពិបាកខ្លាំងណាស់និយាយសំឡេងទូចវិញណាគឺនាងឯងនេះគឺពិតជារន្ធត់ខ្លាំងណាស់រឿងប៉ុណ្ណឹងសោះក៏ចេះតែយកមកប្រាប់យើងដែរយើងនេះកំពុងតែលេងរស្ថយសប្បាយផងឥឡូវនាងឯងទៅណាក៏ទៅទៅណាកុំមករំខានយើងនេះហើយនាងឯងគិតច្បាស់ហើយមែនទេថាត្រូវធ្វើបែបនេះនោះយើងមើលទៅគឺពិតជារន្ធត់សាហាវព្រៃសៃខ្លាំងណាស់ណាណាមួយណាអង្ការចូលឆ្នាំហ្នឹងយើងគ្មានតែបានដើរលេងស្អីទេដើរតាមនាងឯងនាងឯងនាំយើងធ្វើតែអំពើថោកទាបទៅចេញពីគុកថ្មីថ្មីផងចង់ឲ្យប៉ូលីសងាត់ក្បាលយើងចូលគុកម្ដងទៀតមែនណែនាងឯងទៅខ្លាចស្អីនឹងការចាប់គុកហ្នឹងបើយើងចេញចូលគុកឡើងដូចផ្ទះយើងណាមួយយើងគឺពិតជាមានសេចក្តីក្តៅក្រហាយជាមួយមីងស្មេះនឹងខ្លាំងណាស់តាន់គាត់មិននៅគាត់ទៅលេងល្បែងនៅដើមភូមិបាត់យើងចូលលួចអីវ៉ាន់គាត់ឲ្យអស់ទេណាបន្ទាប់ពីលួចហើយយើងនឹងធ្វើការដុតហាងគាត់ចោលណាគឺកំណត់នេះល្អខ្លាំងណាស់ហេនាងបៀចយើងឈរនិយាយជាមួយនឹងឯងមួយថ្ងៃហើយភ្លេចមើលស្បែកនឹងឯងហើយទៅព្រឹត្តិកម្មនឹងស្អីអូយនិយាយរឿងស្បែកយើងគឺពិតជាក្តៅក្រហាយក្តៅគូតខ្លាំងណាស់គឺយើងនេះបានកំងលេលាបដើម្បីឲ្យសណាតែលាបទៅវាមានតែសអីវាខ្មៅលើសដើមណាហើយថែមនឹងធ្វើឲ្យស្បែកយើងព្រឹត្តិកម្មលមាស់ដេកមិនបានទៀតនឹងហើយអញប្រាប់ហើយតែឃើញរបស់ស្អីក៏ដោយគេ trending ក្នុង online កុំចេះតែជឿតាមគេពេកឃើញអត់ ខូចស្បែកអស់អាលេងអញ្ចឹង។